សួស្តីអ្នកនរគ្នាថ្ងៃហ្នឹងយើងមកនិយាយពី Suno បន្តិចហើយឥឡូវហ្នឹងអ្នកនរគ្នាបង្កើតបទចម្រៀងបានម្នាក់ម៉ាក់ណៃហើយរកចំណូលពីបទចម្រៀងដែលយើងធ្វើពី Suno ហ្នឹងបានម្នាក់ម៉ាក់ណៃថ្ងៃហ្នឹងខ្ញុំមកចង់និយាយពី Suno update ថ្មីបញ្ហាហ្នឹងអ្នកខ្លះក៏គាត់ដឹងហើយប៉ុន្តែអ្នកខ្លះទៀតក៏អត់ទាន់ដឹងទេអញ្ចឹងខ្ញុំមកប្រាប់ឲ្យហើយទៅកាលនោះអ្នកដែលគាត់អត់ទាន់ដឹងហ្នឹងពេលដល់ពេលហ្នឹងទៅគាត់ខាតបង់លុយឬក៏គាត់ជួបបញ្ហាអញ្ចឹងទៅអញ្ចឹងបញ្ហាដែល Suno update ថ្មីហ្នឹងគឺបញ្ហាវាកំណត់បទចម្រៀងហ្នឹងឯងអញ្ចឹងចាប់ពីថ្ងៃទី3 ខែ 9 ទៅវាកំណត់ក្នុងមួយខែឲ្យយើង download បានត្រឹមតែ20បទទេអ្នកនេះស្ដាប់ឲ្យច្បាស់កន្លែងហ្នឹងចាប់ពីខែ 9 ទៅថ្ងៃទី3 ខែ 9 វាកំណត់ឲ្យយើង download ក្នុងមួយខែបានត្រឹមតែ20បទទេអញ្ចឹងរឿងពាក់ព័ន្ធជាមួយតម្លៃគឺយើងអត់ទាន់ដឹងទេតម្លៃវានៅមួយខែ$10ដែរឬក៏វាអាចបដូរទៅជាអីផ្សេងអាហ្នឹងក៏យើងអត់ដឹងដែរប៉ុន្តែអានេះគ្រាន់តែយើងដឹងត្រុសមកនៅក្នុងកន្លែងPro Plan របស់គេហ្នឹងគេដាក់មកអញ្ចឹងវិធីដោះស្រាយយើងឥឡូវហ្នឹងយើងនៅមានវិធីដោះស្រាយគឺអ្នកនរគ្នាគ្រាន់តែបង់លុយហើយអ្នកនរគ្នាព្យាយាមបង្កើតបទចម្រៀងឲ្យបានច្រើនមុនថ្ងៃទី3 ខែ 9 ហ្នឹងទៅអាហ្នឹងជាវិធីដោះស្រាយហើយបើសិនជាអ្នកនរគ្នាបានទទួលដំណឹងមួយហ្នឹងហើយបើអ្នកនរគ្នាចង់បន្តធ្វើនៅលើវិស័យចម្រៀង AI ទៀតអ្នកនរគ្នាមានតែប្រើវិធីហ្នឹងឯងទី1វិធីដែលយើងប្រើហ្នឹងគឺយើងព្យាយាមបង្កើតវាពីឥឡូវទុកឲ្យច្រើនអញ្ចឹងបើអ្នកនរគ្នាមានstore ធំមានកុំព្យូទ័រឬក៏ប្រើតាមទូរស័ព្ទអីមាន memory ធំយើងបង្កើតវាទុកឲ្យច្រើនទៅបើសិនជាទូរស័ព្ទយើងmemory ទូចកន្លែងផ្ទុកទិន្នន័យទូចយើងអាចទិញប្រភេទ capture card ទិញអីយកមកដោតចូលដើម្បី store ទិន្នន័យរបស់យើងតាមនឹងទៅស្រេចតែអ្នកនរគ្នាទេហើយវិធីទី2ហ្នឹងគឺយើងត្រូវទៅរក website ផ្សេងប្រើអញ្ចឹងណាអញ្ចឹង website AI ដែលបង្កើតចម្រៀងហ្នឹងគឺមានច្រើនអញ្ចឹងយើងអាចទៅរកនៅ website ផ្សេងទៅដែលវាអត់កំណត់ចំនួនទៅហើយខ្ញុំមកប្រាប់ខាងលោកអ្នកនរគ្នាអ្នកខ្លះគាត់អត់ដឹងទៅគៀកថ្ងៃទៅគាត់ទៅបង់លុយទៅហើយ download មកវាបានតិចខ្ញុំគិតថាតិចក្នុង$10ហ្នឹងបានតែ20បទអញ្ចឹងខ្ញុំគិតថាវាតិចហើយក្នុងមួយខែ20បទហ្នឹងខ្ញុំគិតថាវាគួរសមហើយមួយខែបើយើងយកច្រើនបទជាងហ្នឹងក៏យើងផុសច្រើនពេកខ្ញុំគិតថាវាអត់សូវល្អប៉ុន្មានទេព្រោះវាអត់សូវមានគុណភាពអញ្ចឹងណាប៉ុន្តែអ្វីដែលវាអត់សមហ្នឹងគឺមួយខែហ្នឹង$10ហ្នឹងវាបាន20បទហ្នឹងឯងអញ្ចឹងកន្លែងហ្នឹងបើសិនជាវាកំណត់20បទមែនតម្លៃលុយវាតម្លាក់មកទៀតឧទាហរណ៍ថាដូចជាមួយខែថា$2ឬក៏$3អីចឹងទៅអាហ្នឹងវាសមអញ្ចឹងណាសម្រាប់20បទហ្នឹងប៉ុន្តែបើសិនជា Suno នៅតែយក$10ដែលឲ្យបន្ថយចំនួនបទមួយខែឲ្យ download បានតែ20អញ្ចឹងខ្ញុំគិតថាវាតិចអ្នកគ្នាគិតដូចខ្ញុំអត់$10យើងបានតែ20បទបើសិនជាយើងយកទៅធ្វើ content រកចម្រៀងវិញខ្ញុំគិតថា20បទហ្នឹងមិនដឹងថារកបានប្រហែលទេហើយប្រភេទបទចម្រៀង AI យើងពិបាកត្រង់ថាមានអ្នកធ្វើច្រើនហើយវាដូចគ្នាអញ្ចឹងយើងមិនប្រកាសថាមានបទណាអាចផ្ទុះរយចំណូលឲ្យយើងបានច្រើនទេគឺយើងបានមកតិចតួចបូកសំគ្នាទេអញ្ចឹងថ្ងៃហ្នឹងខ្ញុំគ្រាន់តែចង់មកប្រាប់តអ្នកនរគ្នាប៉ុណ្្នឹងទេអ្នកនរគ្នាដែលគាត់តែងតែមើល channel ខ្ញុំពីមុនខ្ញុំតែងតែប្រាប់ពីការប្រើប្រាស់ Suno ការបង្កើតបទចម្រៀងការបង់លុយអីចឹងទៅខ្ញុំខ្លាចអ្នកនរគ្នាអត់ដឹងអញ្ចឹងសម្រាប់អ្នកដែលគាត់ដឹងហើយគាត់ដឹងទៅសម្រាប់អ្នកដែលអត់ដឹងអ្នកនរគ្នាគួរតែ download ទុកទៅអញ្ចឹងចាប់ពីថ្ងៃទី3 ខែ 9 ទៅគឺយើងប្រើបានតិចបទហើយអញ្ចឹងអ្នកគ្នាព្យាយាម down ទុកឲ្យបានច្រើនទៅចំណាយពេលនៅសល់ពេលប្រហែលថ្ងៃនឹងទៀតហ្នឹងអ្នកគ្នាព្យាយាមបង្កើតឲ្យ down វាយកមកទុកឲ្យច្រើនទៅហើយសម្រាប់ខ្ញុំគឺខ្ញុំព្យាយាម down វាទុកមកច្រើនដែរហើយចាប់ពីថ្ងៃទី3 ខែ 9 ហ្នឹងទៅខ្ញុំនឹងរងចាំមើលថាវាបន្ថយចំនួនលុយដែលត្រូវបង់ឬអត់បើសិនជាលុយដែលត្រូវបង់មួយខែ$10ដែលគឺខ្ញុំលែងប្រើហើយដោយសារតែវាបានតិចយើងយកទៅប្រើការទៅវាអត់ចំណេញអញ្ចឹងខ្ញុំអាចនឹងរក website ផ្សេងមកប្រើហើយបើសិនជាអ្នកនរគ្នាខ្ញុំរកបាន website ណាល្អប្រើបង្កើតបទចម្រៀងបានច្បាស់បានល្អហើយច្រៀងភាសាខ្មែរច្បាស់ហ្នឹងតម្លៃសមរម្យខ្ញុំនឹងធ្វើវីដេអូចែកម្លែកដល់អ្នកនរគ្នាហើយប៉ុន្តែបើដល់ពេលហ្នឹង Suno អាចនឹងតម្លាក់តម្លៃលុយរៀងទាបជាងហ្នឹងនៅត្រឹម$3អីឬក៏$1 $2អីខ្ញុំអាចនឹងប្រើព្រោះ20បទវាតិចដែរអញ្ចឹងណាអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺខ្ញុំចង់ចេញមកប្រាប់អ្នកនរគ្នាតែប៉ុណ្្នឹងទេវិធីដោះស្រាយគឺយើងមានតែពីរហ្នឹងខ្ញុំបញ្ជាក់ម្ដងទៀតនៅក្នុងវីដេអូបើអ្នកនរគ្នាតាមអត់ទាន់វិធីទី1យើងបង្កើតវាទុកទៅហើយទុកឲ្យដល់រាប់ទៅដល់ថ្ងៃទី3 ខែ 9 ហ្នឹងគឺយើងបង្កើតវាទុកបានច្រើនអញ្ចឹងណាអញ្ចឹងវិធីទី2
យើងរក website ផ្សេងអញ្ចឹងណាយើងរក website ណាដែលវាអត់កំណត់ចំនួនអញ្ចឹងដើម្បីយើងយកវាប្រើតអញ្ចឹងណាអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាបើសិនជាអ្នកនរគ្នាគិតថាមានប្រយោជន៍កុំភ្លេចជួយចុច like ហើយជួយ subscribe channel ខ្ញុំម្នាក់មួយបាយបាយ